កូនតលាក់កូននៅសាលាពឹបម៉ែឪផ្លែតដល់ហាងឥណ្ឌាម្ហូបឥណ្ឌាបងប្អូនកាលពីមកដំបូងប្តីនាំទៅញ៉ាំម្ហូបឥណ្ឌាថាចេះមើលទៅដូចមិនតំណងសោះដូចយ៉ាងម៉េចមិនដឹងទេដល់ពេលញ៉ាំលើកទី1ឆ្ងាញ់មកគេគ្រាន់បើតាហើយនិយាយពីនំប៉័ងនេះវិញបងប្អូនអាហ្នឹងតាំងពីមកដំបូងគឺថាចូលចិត្តតែហ្មងខ្ញុំឆ្ងល់ហាងកន្លែងណាក៏ធ្វើអត់ល្អដូចកន្លែងមួយហ្នឹងដែរកន្លែងមួយហ្នឹងនិយាយពីថារសជាតិក៏ល្មមហើយស្វិតឆ្ងាញ់កន្លែងខ្លះធ្វើទៅរបៀបដូចនំបែងទៅវិញអានេះគឺនំប៉័ងសាច់នំប៉័ងយើងត្មងគេចេះដុតណាខ្ញុំទៅតិចសាសក៏ញ៉ាំអត់ឆ្ងាញ់អញ្ចឹងខ្ញុំទៅរត់ផ្សេងណាញ៉ាំអត់ដូចកន្លែងហ្នឹងឯងបងប្អូនកន្លែងហ្នឹងមិនដឹងគេមានស្អីពិសេសទេហើយភ្ញៀវគេច្រើនណាកន្លែងហ្នឹងដាច់ណាបងប្អូននៅម្ដុំម្ដុំនេះចិត្តផ្ទះខ្ញុំដែរនិយាយពីប្តីប្រពន្ធខ្ញុំត្រូវគ្នាណាចង់សក់ណាគីឡូប៉ុន្តែឃើញឡើងមហូបឥណ្ឌាហើយទៅទៅអីដែរញ៉ាំមិនតិចបងប្អូនលេងមហូបអឺគេលក់ buffet នោះម្នាក់មួយឆ្អែតតែ20រៀលហ្នឹងហើយទៅទុកអីយូរបងប្អូន20 20រៀលចឹងហើយតាំងតាក់តាំងអីទៀតលើសនឹងបន្តិចបន្តួចហ្នឹងចាហើយប្តីខ្ញុំវិញអូគេចូលចិត្តណាអាផ្លូវមន់នេះហើយខ្ញុំថាយេអើកងអើយគេចានេះស្អាតបន្តិចទៅព្រោះខ្ញុំថតផុសណាហើយខ្មាស់គេក៏ថាវើយកុំខ្វល់យើងញ៉ាំមកតែងតែអញ្ចឹងហើយដល់ចេញផុតពីកន្លែងមហូបឥណ្ឌាមកទៅទៅយកកូនចេញពីសាលាណាចេញពីសាលាមកក៏ទៅកន្លែងនេះ Home Depot គេហ្នឹងធំបងប្អូនកន្លែងគេលក់សម្ភារៈការសាងសង់លក់សម្ភារៈលក់សម្ភារៈនិយាយទៅកពិកពុកជាក្រានបាយស្អីក៏មានដែរហ្នឹងហើយមានផ្កាមានអីដើមឈើអីដីសម្រាប់ដាំដើមឈើហើយមើលដើរដើរឡើយតប៉ែថតទៀតនឹងកូនហ្នឹងឲ្យតម៉ែថតបានទេរត់បាត់ហើយចាហើយជាបន្ទាប់ពីហ្នឹងមកណោះខ្ជិលធ្វើម្ហូបថ្ងៃហ្នឹងប្តីអត់ធ្វើការនាំនេះដើរដើរទៅវាល្ងាចខ្ជិលធ្វើម្ហូបចូលទិញ Burger King ញ៉ាំម្នាក់មួយទៅហើយមាន chicken គេមានអីបន្តិចចឹងណាលើកំពុងរងចាំនឹងកូននឹងគឺញេះញោះញេះញោះជាមួយម៉ែហើយមើលនោះមើលនោះអូយហើយហើយត្រឡប់ទៅផ្ទះវិញហើយកំពុងតែញ៉ាំ burger នឹងជ្រាបចំហើយចានេះអូញ៉ាំ burger សប្រាចកឹះប្តីខ្ញុំថាយប៉ែមានណាឈួតដូចយប៉ែឯងហ្នឹងកុំខ្វល់ឲ្យទៅចូលមាត់ខ្ញុំខ្ជិលប្រឡាក់ដៃកាន់ចឹងហើយបាច់ប្រឡាក់ដៃបងប្អូនចកឹះចាប់គៀបវបវបញ៉ាំអស់បាត់អត់ប្រឡាក់ដៃកាត់បាត់ចោលចាដល់ពេលញ៉ាំហើយចឹងរៀបចំនាំគ្នាទៅដើរសួនដើមតបានប្រហែលហ្នឹងខ្ញុំក៏នឹកឃើញថាអីទៅមើលកុននេះទៅមើលកុនទៅណាផ្លែតដល់ភ្លាមមិនដែលយូរទេគ្រួសារខ្ញុំគឺថានឹកឃើញផ្លែតប្រែនដល់ភ្លាមទៅដល់មានណាកុនគេថាចំថ្ងៃពុធថ្ងៃពុធហ្នឹងគេអត់សូវគេអត់មាននេះគេមានតែត្រឹមក្បាលងាយម៉ោង7មែនអីបកចេញពីហ្នឹងមកទៅកន្លែងផ្សេងចាបកចេញពីកន្លែងផ្សេងនិយាយពីចដើនេះអឺចដើទូចអីគេកំពុងជួសជុលគេបិទជាហៀងទុកជាហៀងតែគេអត់ឲ្យដើរទេគេឲ្យតែដើរមកខាងហ្នឹងទេស្រាប់ទៅដល់កន្លែងនិយាយគ្នានេះកំពុងតែទិញសបត់តែមានណាចូលទៅក្នុងគេថាបិទតែយើងចេញផ្លែតមកវិញថតជុំវិញធាតុអាកាសហ្នឹងស្ងាត់ណាស់បងប្អូនអើយដល់គេមិនដឹងនៅដងកាលឯគ្នាគ្មានមនុស្សគ្មានអីចឹងផងបន្តពីចេញពីនឹងមកហ្នឹងរៀបចំប្តីខ្ញុំតាំងចាំគាត់ search មើលរ movie នៅអីមើលដល់រទៅនេះមកប៉ាកន្លែងនេះគេលេងរឿង super hero គេនេះបានដៃបដ ாய் super hero ក៏ទៅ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 ដល់បងប្អូនអើយដូចចិត្តទៅទិញសវត្តគឺមើលក្នុងកញ្ចក់គេហ្នឹងគេមានគ្នា3នាក់ដែលគេទិញសវត្តមុនមកមកកតុបហ្នឹងមាន3នាក់ផ្សេងនេះដល់ខ្ញុំរើសកៅអីរើសអីហើយអញ្ចឹង6នាក់ទាំងខ្ញុំ2 3នាក់ទៀតនោះចូលទៅដល់ក្នុងបាត់អ្វីនាក់នោះអត់ឃើញប្តីខ្ញុំថាអ្នកខ្លះគេទិញសវត្តហើយគេអត់មកមើលគេដូរកម្រងអីចឹងណាតែព្រះជាម្ចាស់លោកអើយ3នាក់មើលមើលខ្លាចតែបងប្អូនមើលមើលសម័យឃើញថាអូយអញឲ្យមិនដូចក្នុងរឿងគេលេងនោះមើលមើលរូបកុនមានអាណាគេចេញមកបាក់អឺនឹងអីគិតណាវាចឹងមើលបដាថាចំអញចូលតួមួយជាន់ទៀតអីទៅកំពុងមើលរឿងទៅអូយបងប្អូននេះមែនមនុស្សយើងនោះបានថាដូចទៅពេលមកម៉ោងចុងក្រោយគេបងប្អូននេះកំពុងមើលនេះគ្នាតែ3នាក់មាត់មាត់មកអត់មានមនុស្សលីង3នាក់ម៉ែកូនហើយនិយាយពីមើលបដាខ្លាចបដាភ្នែកល្វីល្វីដែរនឹងមើលឆ្វេងមើលស្ដាំនឹង3នាក់នឹងគាត់នៅមើលមើលមើលទៅប្រហែលជាពាក់កណ្ដាលរឿងឃើញមានគុំក្មេង5នាក់មកទៀតក្មេងជំទង់អានេះអ្នកធ្វើការកំងអីញ៉ាំគេមកគេមករៀបចំរបស់អីគេយកមកឲ្យអីចឹងណាហើយមើលបដាគិតបដា